ដែលតាក់ទងទៅនឹងបារោះម្នាក់បានជិះម៉ូតូលក់សណ្ដែកដីត្រីមសង់សេម25ប្រលះជាមួយម៉ូតូម៉ាក MSX របស់បាក់ជើងម្ខាងនិងម្ចាស់ម៉ូតូ MSX ដាក់មេប្រូចជិះម៉ូតូ Honda ត្រីមលក់សណ្ដែកដីឆ្លងកាត់ផ្លូវស្ងាត់បោះពួយលឿនក៏បានប្រលះជាមួយម៉ូតូ MSX ដែលជិះចេញពីផ្លូវតូចបណ្ដាលឲ្យម្ចាស់ Honda ត្រីមរងរបួសបាក់ជើងខាងស្ដាំបញ្ជូនទៅកម្មវិធីពេទ្យចំណែកឯម្ចាស់ម៉ូតូ MSX បែរជារត់ចាំម៉ូតូបាត់ស្រមោលចំពោះហេតុការណ៍នេះគឺកើតឡើងនៅវេលាម៉ោង 22:15 នាទីនៅថ្ងៃទី22ខែឧសភាឆ្នាំ2017នៅចំណុចបេតុងផ្លូវវត្តពោយៀតភូមិរស័យសង្កាត់ស្ទឹងមានជ័យប្រភពនៅកន្លែងកើតហេតុបានដឹងថានៅមុនពេលកើតហេតុគេបានឃើញម៉ូតូម៉ាក Honda Dream សេរីឆ្នាំ2015បើកបរដោយបរិមាណនៅក្នុងទិសដៅពីត្បូងដូចជើងពេលដែលមកដល់កន្លែងកើតហេតុក៏ស្រាប់តែមានម៉ូតូម៉ាក MSX អត់ស្លាកលេខមួយគ្រឿងទៀតធ្វើដំណើរដោយបរិមាណនៅក្នុងអាការៈស្រវឹងជិះចេញពីផ្លូវតូចដោយមិនបានមើលក៏បុកម៉ូតូ Honda Dream ខាងលើបណ្ដាលឲ្យរងរបួសធ្ងន់តែម្ដងក្រោយពេលកើតហេតុគឺមានរថយន្តមន្ទីរពេទ្យឯកជនមួយបានមកដឹកជនគ្រោះទៅកាន់មន្ទីរពេទ្យចំណែកឯម្ចាស់ម៉ូតូ MSX គឺបានរត់បាត់ស្រមោលរីឯសមាជិកក៏បានត្រឹមតែធ្វើការវាស់វែងយកម៉ូតូទាំងពីរគ្រឿងរងចាំម្ចាស់ចូលខ្លួនដោះស្រាយតាមផ្លូវច្បាប់